ាត់សំឡេងដែលមេដឹកនាំចំពោះខ្មែរក្រហមលំដាប់ទី2គឺលោកនួនជាកាលពីថ្ងៃទី19ខែមីនាឆ្នាំ2012បានជំរាបផងជំនួសជំរះសាលាដំបងនៃសាលាក្រីខ្មែរក្រហមថាការជំនាញពលរដ្ឋពីទីក្រុងភ្នំពេញនៅថ្ងៃទី17មេសាឆ្នាំ1975គឺបញ្ញុលទៅប្រជាជនកម្ពុជាថាការជំនះប្រជាជនចេញពីភ្នំពេញគឺពិតជាត្រឹមត្រូវនិងជាការចាំបាច់ទៅតាមច្បាប់អន្តរជាតិចាប់ពីថ្ងៃទី17ខែមេសាឆ្នាំ1975ដល់ថ្ងៃទី17ខែមេសាឆ្នាំ2012នេះមានរយៈពេល37ឆ្នាំហើយបច្ចុប្បន្ននេះមានអតីតមេដឹកនាំខ្មែរក្រហមជាន់ខ្ពស់3រូបគឺលោកនួនជាខៀវសំផននិងអៀងសេរីត្រូវសាលាក្តីខ្មែរក្រហមនាំមកចំនួនជំរះក្តីតាក់ទងទៅនឹងការដឹកនាំប្រទេសកម្ពុជារយៈពេលជាង3ឆ្នាំធ្វើឲ្យមនុស្សស្លាប់ជិត2លាននាក់ក្នុងនោះការជំនះប្រជាពលរដ្ឋដោយបង្ខំចំនួន3លើកក៏ជាអង្គហេតុនៃបទឧក្រិដ្ឋពាក់ព័ន្ធមួយដែលត្រូវលើកយកមកចំនួនជំរះនៅក្នុងសំណុំរឿងលេខ002ដែរថ្ងៃទី17ខែមេសាត្រូវបានមេដឹកនាំខ្មែរក្រហមចាត់ទុកថាជាថ្ងៃប្រវត្តិសាស្ត្រដ៏ធំធេងដែលពួកគេបានឈ្នះសង្គ្រាមលើអាមេរិកថ្ងៃ17មេសា75ហាជោគជ័យធំនៃប្រជាកម្ពុជាក៏ប៉ុន្តែពលរដ្ឋខ្មែរបានចាត់ទុកថ្ងៃទី17មេសាជាថ្ងៃអាក្រក់បំផុតនៅក្នុងជីវិតព្រោះថ្ងៃទី17ខែមេសានេះគឺជាចំណុចចាប់ផ្ដើមនៃវិនិសកម្មគ្រប់បែបយ៉ាងនៅក្នុងប្រទេសកម្ពុជាចាប់តាំងពីឆ្នាំ1975ដល់ឆ្នាំ1979នឹងលោកតុលាយុទ្ធដែលជាសមាជិកគណៈកម្មាធិការ Cambodia Town បាទហើយខ្ញុំបាទសូមស្វាគមន៍លោកតុលាយុទ្ធយុទ្ធសូមជម្រាបសួរកាលពីសប្តាហ៍កន្លងទៅកាលពីថ្ងៃចូលឆ្នាំនេះយើងមានការសម្ពោធមួយដើម្បីបើកឲ្យប្រើប្រាស់ជាផ្លូវការនៅ Cambodia Town អញ្ចឹងណាហើយយើងឃើញថាការសម្ពោធនេះគឺមានជោគជ័យដ៏ធំធេងដោយមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋយើងដល់កោះកោអញ្ចឹងតើយុទ្ធមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលយើងមាន Cambodia Town របស់យើងដូចជាសាសចិនឬសាសវៀតណាមដែរតើអារម្មណ៍យ៉ាងម៉េចបាទជាបឋមខ្ញុំបាទសូមថ្លែងអំណរគុណចំពោះស្ថានីយ៍ទូរទស្សន៍សំឡេងខ្មែរអាមេរិកដែលបានអនុញ្ញាតឲ្យខ្ញុំបាទដែលជាគណៈកម្មការមួយរូបនៅក្នុងគណៈកម្មការខ្មែរថោនបានមានឱកាសចូលមកនៅក្នុងកម្មវិធីនៅថ្ងៃនេះហើយជាមួយគ្នាដែរគឺតាំងនាមឲ្យគណៈកម្មការ Cambodia Town ក៏ដូចជាគណៈកម្មការ Klemong Tey Park ដែលយើងសហការគ្នាក្នុងរៀបចំពិធីសម្ពោធខ្មែរថោននឹងខ្ញុំបាទសូមមានទឹកចិត្តសោមនស់រីករាយសូមថ្លែងអំណរគុណចំពោះអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ជាពិសេសបងប្អូនលោកពូលោកមីងលោកយាយលោកតាទាំងអស់ដែលបានអញ្ជើញចូលរួមចំណាយពេលវេលាចូលរួមនៅក្នុងកម្មវិធីសម្ពោធ Cambodia Town ក៏ដូចជានៅក្នុងកម្មវិធីអបអរសាទរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរយើងនេះហើយធ្វើឲ្យពិធីនេះបានប្រព្រឹត្តទៅដោយមានអ្នកចូលរួមជាច្រើនកកកហើយបានជោគជ័យជាគួរជាទីមោទនភាពបំផុតបាទល្អខ្ញុំគិតថាវាជាឆ្នាំមួយដែលយើងចាប់ផ្ដើមទៅដល់ល្អគឺនៅតាមវត្តអារាមផ្សេងៗក៏មានការចូលរួមយ៉ាងសស្រាក់សស្រាំពីសំណាក់ប្រជាពលរដ្ឋខ្មែរយើងផងដែរហើយគាត់សប្បាយរីករាយនឹងទទួលនៅឆ្នាំថ្មីនេះណាហើយខាងគណៈកម្មាធិការរៀបចំសម្ពោធ Cambodia Town នឹងក៏ធ្វើបានល្អដែរហើយឮថាយុទ្ធចង់បង្ហាញនៅស្លាកសញ្ញារបស់ Cambodia Town បាទឆ្លៀតពេលនេះខ្ញុំចង់បង្ហាញជូនប្រជាជនលោកស្រីមួយចំនួនមិនបានឃើញផ្លាកសញ្ញារបស់ Cambodia Town នៅក្នុងជំហានទី1នេះគឺយើងសហការជាមួយនឹងសាលាក្រុង Rowell បានរៀបចំ design នៅផ្លាកសញ្ញាចំនួន4ផ្ទាំងគឺតំណាងឲ្យ Cambodia Town នៅក្នុងនេះសូមស
Sống đã khám rao trong xe lạc xe nhà này phóng. Khởi nhé. Bạn dương miên chia chùm hình thêm mối này xe lạc rộng rộng vào xã ca chùm mối nâng cân đạc cam ca dương bàn rịp trong xe lạc xe nhà 4 này chìa đầm bông sấn hơi xe lạc này cứ bàn tại bàn đặn nơi không đông phơi mưa rơi nơi lượn spin cho vì dương tây bị downtown tới miền spin mũi môn dương tận đỏ Cambodia town thả chặt tóc thả chỉ cả chặt đam đỏ ló nơi không cả nơi bờ sân chia bóng bồn phù đồng nai tất cả Cambodia town cứ dương khơi nhà phạ bà đà này còn một tay mình men thả dương đường phù bồn như thế cứ tới thay mốc cân nặng cam ca dương đường sầm rộp sầm rồi chùm môi đường sạt cong lô vào có đôi chia sầm rộp chùm môi đường bóng bồn phần chỉ co đại luôn nơi không đồng bon khmer thao này cứ nâng riêng trong tầm lao gọi bàn phát này bàn trang tham tại ai thuộc tập bàn. Anh chân phát nâng nhóm xong cót xong cót khởi thay nâu bê là dương bao tam phát Middlesex Street là ngư tù mùi tới dương khởi nhóm phát chạp đàm bình nâng tới nữa hay chạp đàm bì đàm phát Middlesex Street nâng tới là hốt đò phát nhân ấy. Đói xa tại dương miên phát tại bốn là phải chỉ bóng bóng là ai thuộc tầm lao tới hay phát nâng về riêng tội đáy anh chân phải chỉ ai miss được chứ đấy bất sân chỉ bóng bầu pin đất mơ tới và khi đang khơi phạ đồng hải hay được nhầm dây một đoàn tiếp tha cứ từ ngày mốt cứ đường miền phạ này ở bàn đồng lai ở bàn trans xk được không đồng bọn Cambodia town ok hay nhầm xong thay em nói con đò lục tô là yết nâng cana camatica tầng o đại bàn thưa ca giang một miếng nhớt đam bay thưa ở Cambodia town này bàn sầm rạch chụp chế hãy xong ở con đò và chia bộ rọt dương đò khăn phòng đá đại bàn châu rùm được nông cảm về thế này hơi mà giang tiết lưu thà lục dốt trong sâu cầm nạp mùi đà miền dạ phê vai mà nó tì pin nó tì chăng á bạn xong chứ nhưng chẳng là xa tay khi bạn xong chạy chùm lệch nơi cầm nạp và chị ở lục xây tụt tất nhiệm chuẩn bàn thuộc bàn lưu hãy cứ cầm nạp và bắt ra xa mỗi bắt cầm chấm nón trường thà phung sao đà khăm mày được chứ này bà sân chia cùm cúa sôm mẹ ta chia sài phong hay bộ phim bạt chỉ nè tâm tư riêng riêng sâu bản sơ chia bạt lo rồi có piru ở bản piru nó đông đội nè chấm riêng tây bạn sôm chứ hay cầm nắm đấy có phải chun đó là bóng bầu lục di lục ta tận ót đại bản score lục nhóm phù mi tận ót bạn đội chỉ tụt tất nhiệt chun tận ót bạn lấy nhóm xong mà ok xong chơi nhá chơi nhá bạn mà ơi chỗ chạm chẹn tha tam bông xa và đá chiết khai ra thlộp tai can tức đây khmai thùm tu lum tu liêi xóm sai rung rương kê anh ta anh lực đom can đom cò chiên dương chặt tục lang chia chiết bong ơi à riêng thoa bung bung cha chai ban chân sập sai cướp tưng tiếng lai trong bộ bia sang sna sập bằng chòm lặng vì chân cung nứt sắc xa đón tây tung sân nặng vị trí prea bồn sa sna chia cô ca khmai sai tư khmai ơi chỗ đạp xa vô đá đại ban cho cha bánh chiếng prap tha bụt khmai thân tăng chất ỏi mòm khẩn khom prăng vinh sam ki chiết nhường khnông chất đom can đom lai khmai yeung ỏi ban rung rương
ជាថ្មីឡើងតាមសាវតាអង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 បាទសូមអរគុណបាទខ្ញុំបាទសូមសូមចាត់ទុកថាការរៀបចំក្រុងខ្មែរនេះយើងនឹងធ្វើទៅតាមលំនាំប្រវត្តិសាស្ត្រខ្មែរដូចដែលបានអធិប្បាយទៅក្នុងបទចម្រៀងនេះគឺយើងនឹងព្យាយាមធ្វើឲ្យទីក្រុងខ្មែរដ៏ជាតិខ្មែររបស់យើង មានមោទនភាពខ្ពស់មានវប្បធម៌អរិយធម៌រីកសបផ្សាយមកដល់អរិយប្រទេសបាទអរគុណច្រើនដែលបានមកណាបាទជ្រៀងពីរួមរំដំដល់ខ្ញុំមានចិត្តរំភើបដល់ប្រមាហើយសង្ឃឹមថាយើងនឹងជួបគ្នានៅថ្ងៃក្រោយទៀតណាលើក្នុងនេះដោយសារពេលវេលាយើងខ្លីផងខ្ញុំគ្រាន់តែថាអញ្ចឹងមានអ្នកខ្ញុំសូមឲ្យតូឡាយុទ្ធបកស្រាយអំពីការ កំណត់មួយថាការដាក់ស្លាកសញ្ញាហ្នឹងគឺវាមានដាក់ញើចពីគ្នាខ្លាំងពេកបាទខ្ញុំបាទសូមបកស្រាយរឿងហ្នឹងបន្តិចដូចគឺថាគឺបញ្ហានេះគឺជាកំហុសបច្ចេកទេសរបស់អ្នកតម្លើងយើងឌីហ្សាញបានត្រឹមត្រូវហើយយើងគណៈកម្មការយើងក៏បានធ្វើការជាមួយនឹងមន្ត្រីសាលាក្រុងរូវែលគេក៏បានទទួលសំណូមពររបស់យើងគេនឹងកែប្រាក់គេនឹងរកវិធីកែតម្រង់ដើម្បីឲ្យផ្លាកសញ្ញានេះតម្លើងឲ្យបានត្រឹមត្រូវតាម តាមបរិបទបញ្ចេញនៅសម្ពោះរបស់វាបាទសូមបងប្អូនទុកចិត្តចោះយើងខ្ញុំនឹងព្យាយាមធ្វើឲ្យកិច្ចការងារនេះបានល្អនឹងជោគជ័យបាទអរគុណច្រើនហើយនេះគឺជាកិច្ចចាប់ផ្ដើមហើយយើងសង្ឃឹមថាទីក្រុងកម្ពុជាថៅនេះនឹងប្រសើរឡើងជារៀងរាល់ឆ្នាំណាបាទហើយសូមអរគុណច្រើនដែលបានចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅរាត្រីនេះបាទអស់លោកលោកស្រីប្រិយមិត្តទូរទស្សន៍អ្នកជំនាញយើងខ្ញុំសូមសម្រាប់ មួយនាទីដែលហើយយើងនឹងវិលត្រឡប់មកជួបអស់លោកលោកស្រីប្រិយមិត្តសាយថ្មីម្ដងទៀតនៅក្នុងពេលដ៏ខ្លីបាទសូមអរគុណណាអរគុណច្រើនអូខេបាទគួរចប់អនិច្ចាវាសនាពេជ្រាអពតឹងត្រូងស្ទើរស្លាប់ จกจับเป็นปราณปรวดปรางมีดาใบดาสัตว์จะมีเมียนขานบานรุ่มใน
ព្រះអង្គសូមព្រះអង្គមានអ្វីដើម្បីចែកជូនជាដំណឹងដល់អស់លោកលោកស្រីប្រិយមិត្តទូរទស្សន៍នគរជនរបស់យើងសូមព្រះអង្គបណ្ដាយបុគ្គលសូមជំរុញពរគឺថ្ងៃនេះគឺជាថ្ងៃដែលអាត្មាភាពទាំងពីរព្រះអង្គបានចូលមកកាន់ស្ថានីយ៍ ទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងក្នុងឱកាសពេលនេះជាដំបូងក៏សូមថ្វាយបង្គំប្រធានអធិរាជគ្រប់ព្រះអង្គហើយនឹងសូមជំរុញពរញាតិញោមពុទ្ធបរិស័ទទូរទស្សន៍នគរជនទូទៅដែលបានយកចិត្តទុកដាក់តាមដានទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងក្នុងថ្ងៃនេះថ្ងៃនេះអាត្មាបានទទួលអនុញ្ញាតពីគណៈកម្មការ ខ្មែរទូរទស្សន៍ខ្មែរអាមេរិកកាំងចូលមកដើម្បីផ្សព្វផ្សាយនិងថ្លែងអំណរគុណដល់បងប្អូនជនរួមជាតិពុទ្ធបរិស័ទទូទៅលោកយាយលោកតាបាសកាអស់លោកលោកស្រីគ្រប់ទិសទីដែលបានមកចូលរួមក្នុងថ្ងៃចូលឆ្នាំគឺថ្ងៃទី13រាប់បួនដល់ប្រាំយ៉ាងច្រើនកុះកដែលជាការដំបូងបំផុតសម្រាប់សហគមន៍សង្គមខ្មែរយើងនៅទឹកដីលោវែលនេះប្រកាសយុទ្ធនាការអំពីការជាវព្រះពុទ្ធរូប ក៏ដូចជាសម្ដែងនៅសិល្បៈផ្សេងៗដែរដើម្បីអបអរសាទរទទួលទេវតាឆ្នាំថ្មីដូចនេះសូមថ្លែងអំណរគុណជូនញាតិញោមពុទ្ធបរិស័ទនិងគណៈគ្រប់អង្គដែលយកបន្ទៃទុកចាក់ដាក់តាមដានក្នុងឱកាសពេលនេះជាពិសេសដែលមកពីឆ្ងាយឆ្ងាយហើយញាតិញោមពុទ្ធបរិស័ទអស់លោកលោកស្រីដែលមានមនសិការជាតិនិងសាសនាចង់ឃើញកន្លែងវប្បធម៌ខ្មែរយើងក៏ដូចជាកន្លែងពុទ្ធសាសនារបស់យើងដែលជាពលឹង ដោយលោកសូតកំណាប់បាញ់បាញ់រួចកន្លងទៅហើយគឺជាការផ្សព្វផ្សាយជាគោលការណ៍របស់ខ្មែរយើងសម្រាប់រួមរងគ្នាតទៅអនាគតដូច្នេះក្នុងឱកាសពេលនេះអាត្មាក៏សូមថ្លែងអំណរគុណដល់គណៈកម្មការទូរទស្សន៍សម្លេងខ្មែរអាមេរិកកាំងផងដែរដែលតែងคลิกបើកឱកាសឲ្យអាត្មាទាំងពីរអង្គមកសម្ដែងនិងបង្ហាញនៅកម្មវិវត្តប្រែប្រួលនៅទីក្រុងឡូរៀងតាមរយៈសហគមន៍ប្រសងខ្មែរហើយជាពិសេស គឺតានឹងធ្វើដំណើរទៅស្រុកខ្មែរវិញហើយបងប្រងធ្វើការនៅនោះច្រើនដែរឆ្លៀតមកជួយដើម្បីលើកតម្កើងសង្គមខ្មែរយើងនៅសហរដ្ឋអាមេរិកសូមរកអ្នកនិមន្តសូមអរគុណដឹកគុណព្រះសង្ឃាធិបតីតៃខុនដែលអនុញ្ញាតឲ្យមហាសូមអភ័យទោសផងដែរបាទ បាទដែលអនុញ្ញាតឲ្យខ្ញុំគណៈនឹងធ្វើការរៀបរាប់ខ្លះហើយក៏ដូចជាការអរគុណចំពោះលោកវ៉ែនវឌ្ឍនាជាពិធីករនៃកម្មវិធីទូរទស្សន៍សម្លេងខ្មែរមួយកាំងដែលបានទុកឱកាសឲ្យសហគមន៍ប្រសងយើងចូលមកធ្វើការផ្សព្វផ្សាយនៅព័ត៌មានខ្លះៗជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដើម្បីបានជ្រាបសូមជម្រាបថាក្នុងកម្មវិធីបុណ្យចូលឆ្នាំ3ថ្ងៃនេះយើងមាន បងប្អូនពុទ្ធបរិស័ទខ្មែរយើងខ្លះមិនមែនជាពុទ្ធបរិស័ទខ្លះក៏បានចូលមកយ៉ាងច្រើនកកបីថ្ងៃនេះយើងឃើញថាមួយថ្ងៃមួយថ្ងៃទីមួយក្តីថ្ងៃឆ្លងក្តីគឺមានមនុស្សរាប់ពាន់នាក់បងមិនតិចជាង2000នាក់ទេដែលយើងសង្កេតឃើញគឺថាបានចូលមករួមបំពេញបុណ្យកុសល ដោយការសបាយរីករាយបងប្អូនយើងទាំងអស់នឹងខ្លះមកពីទីក្រុងលូវែលយើងនឹងបងប្អូនខ្លះក៏មកពីរ៉ូតអៃឡែនផងខាងរ៉ូតអៃឡែនខាងប្រូដិននឹងក៏មកពីនីវយ៉កមកពីខាងក្រុងលីនខាងកាលីហ្វ័រញ៉ាក៏មានមកដល់នេះដែរបងឲ្យនឹងខាងនេះតិចបានជួយមកវ៉ាស៊ីនតោនឌីស៊ីបានមកពីគ្រប់ទិសទីដែរបានជួយមកចូលរួមក្នុងពិធីបុណ្យយ៉ាងច្រើនកកកដូច្នេះមិនមែនតែនៅក្នុងក្រុងលូវែលទេ คือมีบางคนครบตัวตีช่วยมาโจรุ่งน้องปฏิบัติมีนขมายมีนบอลเตะก็มีนจันมีนบางคนเวียดนามนั่งก็ช่วยโจรบอลได้คณะไทยก็มาบอลนึงได้อเมริกันก็มีนช่วยมาบอลคณะได้คุณก็ตื่นโจรวมในกลายน้องได้คณะสังเกตเคยท่า
បងប្អូនខ្មែរមានសេចក្តីរីករាយសោមនស្សហើយសប្បាយរីករាយបញ្ចេញនូវទឹកមុខសប្បាយរីករាយគ្រប់គ្រប់គ្នានៅថ្ងៃចូលឆ្នាំហ្នឹងហើយមិនតែនៅកន្លែងហ្នឹងទេនៅវត្តផ្សេងផ្សេងទៀតដូចគ្នាទីកន្លែងផ្សេងផ្សេងទៀតដូចគ្នាហើយសង្ឃឹមថានេះគឺជាឆ្នាំមួយដែល